បាទសួស្តីនេះយើងតពីវីដេអូទី1យើងបាទនេះយើងយកមកហៀងទៀតបាទក្នុងការបិទក្បាលក្រោយ Scoopy បាទគឺថាយើងយកបែបនេះមួយមួយបាទកន្លែងណាដែលវាហានិភ័យក្នុងការយឺតស្កុតយើងជាវាចឹងមកឡើងកងតាក់អីហ្នឹងហើយយើងព្រមស្កុតយើងមកគឺធូរស្រួលបាទហើយការយករបស់យើងគឺបែបហ្នឹងបាទមួយមួយប៉ុន្តែវីដេអូយើងហាងច្រើននាទីអញ្ចឹងយើងព្រមមកសល់ថាប្រហែលនាទីបាទដើម្បីកុំឲ្យវីដេអូស៊ីមេខ្លាំងពេកបាទហើយបើមានកន្លែងខ្វះខាតអីណាអាច comment ឬក៏chat សួរបានដើម្បីចែករំលែកបទពិសោធន៍ឲ្យគ្នាទៅវិញទៅមកបាទហើយសង្ឃឹមថាវីដេអូនេះអាចជួយដល់បងប្អូនឬបងបងដែលគាត់ថ្មីថ្មីដៃថ្មីបាទព្រោះបទពិសោធន៍ក្នុងការចែករំលែកគឺជាទង្វើមួយដែលល្អសម្រាប់ជាងជាងដូចគ្នាបាទកុំវាយប្រហារគ្នាតាមការងារបែបនេះបាទអរគុណច្រើនកុំភ្លេច follow ឲ្យម្នាក់មួយផងណាអរគុណច្រើន។